រដ្ឋសន្តិការជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពាក់ព័ន្ធទៅនឹងสหរដ្ឋអាមេរិកនិងបញ្ជូននៅយន្តហោះចម្បាំង F16 ទៅកាន់ដំបន់ឆូងសមុទ្រប៉ាកដើម្បីការពីនៅកប៉ាល់ដឹកទំនិញពីការរົບអូពីសម្ណាក់กองកម្លាំងអ៊ីរ៉ង់ខណៈដែលสหរដ្ឋអាមេរិកនិងអ៊ីរ៉ង់កំពុងជួបនៅភាពតានតឹងនឹងគ្នា សារ៉តអាមេរិកបានបញ្ជូនយនហោះចម្ងំបន្ថែមទៅកាន់តំបន់ជុំវិញច្រកសមុទ្រ Homos ដោយការពាកកប៉ាល់ដឹកទំនិញពីកាអរ៉ាប់អូសពីសំណាក់កងកម្លាំងអ៊ីរ៉ង់នេះបើតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AP នៅថ្ងៃសៅរ៍ទី15ខែកក្កដាឆ្នាំ2023ទីភ្នាក់ងារសារព័ត៌មាន AP ដោយប្អូនលឺប្រភពពីមន្ត្រីមនេយមកពីក្រសួងការវិទ្យាអាមេរិកក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានឲ្យដឹងតិថាទីក្រុង Washington បានបញ្ជូនយនហោះចម្ងំប្រភេទ F16 ដោយតាមកណ្ដាប់ឈូងសមัติ pack នៅចុងសัปดาห์នេះដើម្បីគាំទ្រដល់យន្តហោះប្រយុទ្ធ F10 ដែលបានធ្វើប្រតិបត្តិការល្បាតស្រាប់នៅក្នុងតំបន់អរិយាពេលច្រើនជាង1សัปดาห์មកនេះប៉ុន្តែมันបានបញ្ជាក់ថាតើយន្តហោះចម្ងាំង F16 ចំនួនប្រហែលក្រึ่งដែលនឹងត្រូវបានដាក់ពង្រាយនោះទេមន្ត្រីអាមេរិកក្នុងនេះក៏ដែរបន្ថែមទៀតថាយន្តហោះចម្ងាំង F16 នឹងផ្ដាល់ការការពារល œ ដែនអាកាសសម្រាប់កប៉ាល់ដឹកតំនិញដែលធ្វើចរាចរនៅក្នុងតំបន់ទឹកនៃចក្រសមុទ្រ ហូម៉ូសកពម្ចារថាសារដ្ឋអាមេរិកនេះពេលថ្មីថ្មីនេះបានបង្កើនវត្តមានយន្តហោះចម្បាំងនិងនាវាចម្បាំងរបស់ខ្លួនទៅកាន់តំបន់ឈូងសមុទ្រប៉េកបន្ទាប់ពីមានសកម្មភាពថាអ៊ីរ៉ង់បានព្យាយាមរឹបអូសកប៉ាល់ដឹកប្រេងចំនួន2គ្រឿងនៅកបាល់ច្រកសមុទ្រហូម៉ូសកាលពីសប្តាហ៍មុន